សាកមើលរូបនេះសិនទៅខ្ញុំចង់ដឹងថាគេឃើញរូបនេះហើយគេជឿនាងអត់ទោះជាខ្ញុំមិនប្រាប់លោកក៏ម៉ាក់លោកនឹងប្រាប់លោកដដែលខ្ញុំគ្មានជំរឿទេលោកជឿខ្ញុំទេលោកដឹងថាខ្ញុំមិនមែនជាស្រីអញ្ចឹងមែនទេលោកចូលចិត្តថាខ្ញុំឈួតនឹងលុយលោកជឿដែរអាលៀនមកវិញហើយតែគេមើលកុនសាច់ទេតែគេជាប្រុសណោះអេឈប់សិននេះប្រហែលជាឱកាសកន្លះវិបត្តិរបស់ខ្ញុំណែបងមើលអីហ្នឹងមិនក៏បងហ៊ានមើលកូនអស់ទាំងនេះណែឈប់ប្រណាគឺមើលដែរបងប្រុសអូនក៏មើលដែរណាគឺមើលដូចតែគ្នានឹងតែបងមានខ្ញុំហើយណែមិនក៏បងនៅមើលទីនបងមិនឲ្យកិត្តិយសខ្ញុំសោះទេបងមើលងាយខ្ញុំមិនចង់ជួបបងទៀតទេហើយណែឈប់ណែឈប់ណែហើយបងសន្យាឈប់មើលទៀតហើយជឿបងទៅបើប្រៀបជាមួយខ្ញុំដែលមានអារម្មណ៍ថាខុសដែលទទួលសំណើពីអូនប្រៅរបស់បងកាលពីច្រើនឆ្នាំមុនដែលបងធ្វើជាងនេះទៅទីណែឈប់អូនប្រៅមានរឿងជាមួយអូនអីទៅហើយមានសំណើអីឆាប់ប្រាប់បងភ្លាមមកពេលហ្នឹងខ្ញុំចង់លក់ខ្លួនដើម្បីយកលុយតែចុងក្រោយខ្ញុំក៏ធ្វើមិនកើតពេលគាត់ចាប់ដៃខ្ញុំក៏ក្អួតដាក់មុខគាត់ខ្ញុំមិនបានដេកជាមួយគាត់ទេណាអូននិយាយពិតមែនណាអូយចេះសួរទៅកើតបងទើបសុំឲ្យខ្ញុំជឿបងតែបងមិនជឿខ្ញុំបើអញ្ចឹងយើងរៀបការធ្វើស្អីទៅបែកគ្នាទៅណែឈប់ហើយបងជឿអូនគ្រប់យ៉ាងណាកុំបែកគ្នាអីបើបងជឿអូននឹងជឿបងសម្រាប់តាមនេះខ្ញុំត្រូវឆ្លៀតឱកាសចាត់ការមុនបងមើលអីហើយមើលអីនឹងមិនក៏ចំបែបនេះបងទៅចាប់ជនល្មើសហើយឈឺខ្លួនមែនទេគ្មានអីទេកុំមាត់រឹងណាមិញនេះខ្ញុំឮសំឡេងចេញទៅក្រៅខ្ញុំស្មានតែបងចាំអីនឹងស្មានតែបងស្លាប់សុំឈប់ហើយមិនក៏ទៅបថុយទីនលើកនេះជួបចោលមិនធម្មតាទេអាម៉ាស៊ីននោះគឺចេះក្បាច់គុណតម្រាំចាប់វាបានលបាសឹងស្លាប់វាច្រើនបងបុកនឹងទ្វារហើយក៏មានស្នាមជាំប៉ុន្តែចុងក្រោយប៉ូលីសម្នាក់នេះគឺចាប់ចោលបានលើកក្រោយត្រូវប្រាប់ខ្ញុំណាទោះមិនប្រាប់យ៉ាងម៉េចក៏ខ្ញុំដឹងខ្ញុំឆ្លាតប៉ុណ្ណាបងក៏ដឹងច្បាស់ឈឺហើយបងខ្លាចអូនបារម្ភពីបងតែកុំខ្លាចអីមិនប្រហែលថ្ងៃទៀតបងសុំឈប់ហើយអូនលែងបារម្ភពីបងទៀតកុំធ្វើមុខស្អុយអញ្ចឹងអីញញឹមដាក់បងទៅនឹងបាត់ឈឺហើយនេះសារកអីមិនក៏រកឃើញចឹងខ្លាំងជាងប៉ូលីសទៀតទាំងអស់ជារបស់ស្រីឲ្យបងមែនទេហើយមានរបស់សង្សារចាស់បងដែរអត់មិនចាំតឹងមិនចាំបាច់លាក់នៅនឹកគេមែនទេហ៎ការពិតទៅរបស់នេះគឺបងតាំងចិត្តទិញឲ្យអូនពីពូជិញចាប់តាមស្រឡាញ់គ្នាបងមិនដែលបានឲ្យអូនទេហើយមិនក៏មិនឲ្យខ្ញុំណែខ្សែដៃនេះបងធ្វើខ្លួនឯងពេលដែលពូជិញស្រឡាញ់គ្នាថ្មីយប់ហ្នឹងគឺបងតាំងចិត្តឲ្យអូនពេលដែលពូជិញទៅដើរលេងនៅហាងតែអូនគឺចង់បានរបស់ថ្លៃដែលនៅក្នុងហាងនោះទើបបងទិញឲ្យវិញពេលហ្នឹងគឺបងដឹងថាអូនតែរបស់មិនធ្វើខ្លួនឯងនោះទេ
មិនចង់ឲ្យរួចហើយក៏ទុកវិញទៅហើយចំណែកអាមួយនេះពេលហ្នឹងគឺឃើញនៅក្នុងកុនជាមួយគ្នាទោះឲ្យសង្ហានៃរឿងបទផ្កាកុលាបដាក់កែវទើបបងធ្វើតាមក្រែងលោកអូនចូលចិត្តពេលដែលពូជឹងទៅអមទុកលេងជាមួយគ្នាអូនថាចូលចិត្តប្រុសបទផ្កាកុលាបវាបុរាណពេកទើបបងមិនហ៊ានឲ្យអូនទៅហើយចំណែកអាមួយនេះបងតាំងចិត្តថាយកតុក្កតានេះឲ្យអូននៅថ្ងៃវ៉ាលីនថាញឆ្នាំដំបូងតែពេលបងឮអូនរអ៊ូពីស៊ូជូរឿងលេងតុក្កតាវាមានធូលីតោងទេដឹងធ្វើខ្លួនដូចជាកូនក្មេងទើបបងមិនឲ្យអូននៅចាំបានទេថានៅពេលដែលអូនអត់នៃជ័យរកបងរាប់អាទិត្យព្រោះបងគ្មានកាដូថ្ងៃវ៉ាលីនថាញឲ្យអីប៉ុន្តែបងយកនាឡិកាម៉ាក់នេះឲ្យខ្ញុំការពិតទៅគឺបងបានទិញនាឡិកាគូចង់ឲ្យកាដូថ្ងៃគឺស្ម័គ្រហើយក៏ពាក់លេងជាមួយនឹងគ្នាតែបងគឺមិនបានប្រើនោះទេណាពេលអូនឃើញគូស្នេហ៍ពាក់អាវអូនថាគឺមិនចូលចិត្តពាក់អាវគូស្នេហ៍វាគួរចង់សាច់ហើយដូចជាបងអូនគេពេកទើបបងយកអាមួយនេះឲ្យអូនហើយក៏ទុកអាមួយនេះនៅក្នុងប្រអប់វិញទៅបាត់ឆ្ងល់ហើយឬនៅណោះចំណែកបងបកស្រាយបានតែប៉ុណ្្នឹងទេខ្ញុំរឿងច្រើនណាស់មិនក៏នៅតែស្រឡាញ់ខ្ញុំព្រោះថាអូនពូកែងក់ងហើយតាមចិត្តខ្លួនឯងទៀតនឹងឈួតនឹងលុយផងដែរអូនមិនដែលចាញ់ណានោះទេទោះបីជាអូនធ្វើខុសក៏ដោយអូនរករឿងទម្លាក់កំហុសឲ្យនរណាម្នាក់ទៀតបានអូនតាមតែចិត្តតែចង្ហើយណាស់អូនក៏មិនបានកុហកបងតែប៉ុណ្ណឹងក៏បងពេញចិត្តដែរសំណប់ចិត្តបងចាំមិនដែរវ៉ាបងទិញអាវនេះមកជួហើយតែបងមិនចូលចិត្តពាក់សំដោះមើលស្លាកលេខបន្តិចមើលណែបងຕົកពងមន់ចោលក្នុងទូទឹកកកយូរពេកហើយខ្ញុំមិនដឹងថាឆ្ងាញ់ឬអត់ទេពងមន់ជាប់ភ្នែកអូនចេះធ្វើតាំងពីពេលណានឹងគ្រូបង្រៀនខ្ញុំធ្វើថាវាឆ្ងាញ់ពិតមែនណាសាក់ញ៉ាំទេចាំមិនដែរម៉ាក់មានអីម្សិលមិញគាត់ទេរកខ្ញុំម៉ាក់ថាយ៉ាងម៉េចដែរគាត់ឲ្យខ្ញុំបែកពីបងម៉ាក់បន្ទុកមកឲ្យបងសោះចេះធ្វើពីក្រោយខ្នងបងទៅកើតបងមិនចូលសមមិនបានជាគាត់ធ្វើអញ្ចឹងម៉ាក់បងជាស្រីដែលឆ្លាតណាស់ខ្ញុំខ្លាចគាត់ធ្វើឲ្យយើងត្រូវបែកគ្នាកំភៃអីបងមិនដែលមានអីកើតឡើងទេតែខ្ញុំថាលើកនេះមិនដូចរលែងខ្ញុំមានអារម្មណ៍ថាបងជឿម៉ាក់បងមិនព្រមជឿខ្ញុំទេបងពិតជាជឿអូនបើអញ្ចឹងពូជឹងរៀបការថ្ងៃនេះទៅល្អទេមែនទេឲ្យមេទ្វីចាត់ការរឿងឯកសារពូជឹងទៅអ្នកណាក៏មិនអាចហាមពូជឹងបានដែរខ្ញុំសូមឲ្យពលលោកធ្វើជាសាស័យហ្វុយសុងលៀនទទួលយកលីស៊ូជីវជាភរិយាស្របច្បាប់ខ្ញុំសូមឲ្យពលលោកជាសាស័យខ្ញុំលីស៊ូជីវសូមទទួលយកហ្វុយសុងលៀនជាស្វាមីតាមច្បាប់ទុកសំណៅមួយឈុត7ថ្ងៃទៀតយើងនឹងបញ្ជូនឯកសារពិតដែលឆ្លងកាត់ការធានាឲ្យពួកលោកហើយពួកលោកជាស្វាមីភរិយានឹងគ្នាម៉ាក់បំបាយពូជឹងលេខបានហើយលោកស្រីហ្វុយខ្ញុំខ្លាចបងនេះឯងហ្វុយសុងលីនមិនក៏មិននិយាយអីសោះមិនជឿខ្ញុំអីគិតចាំមិននិយាយចេញមកបងចាំយ៉ាងម៉េចលែងគ្នាឯងបានបងនិយាយមែនទេនឹងទៅសួរគេមើលទៅប្រណាព្រមទទួលជោគបាននោះជប់មិនបងថាស្រឡាញ់ខ្ញុំជាខ្ញុំសោះហ្នឹងនឹងនិយាយរឿងជប់មិនមែនទេនឹងគ្រាន់តែរៀបចំឆាក
ដើម្បីលៀងខ្លួនឯងពេលដែលមករបស់ខ្ញុំទេមកនឹងក៏បញ្ញាប់ផ្ដាច់ធ្វើដូចជាមកខ្ញុំគម្រាមនាងព្រោះចង់ឲ្យខ្ញុំរៀបការជាមួយនឹងថ្ងៃនេះមែនដែរទេ ខ្ញុំតាំងចិត្តប្រាប់បងហើយតែបងធ្វើល្អនឹងខ្ញុំណាស់ទើបខ្ញុំមិនដឹងថាប្រាប់បងយ៉ាងម៉េចហើយម៉ាក់បងក៏ព្យាយាមមិនឲ្យយើងរៀបការខ្ញុំធ្វើព្រោះតែខ្លាចបាត់បង់បងនោះទេ នៅពេលនេះខ្ញុំដឹងហើយថាហេតុអីបានជាមកខ្ញុំចង់ឲ្យពួកជើងបែកគ្នា បងមិនជឿថាខ្ញុំមិនបានធ្វើខ្ញុំអាចមកលុយតែខ្ញុំក៏ចេះគិតណាស់ បាននឹងព្រមនិយាយការពិតទាំងអស់ការពីជប់មិញប្រហែលជាខ្ញុំជឿតែនេះធ្វើដូចជាជនល្មើសមិនទទួលស្គាល់កំហុសអញ្ចឹងនាងមិនព្រមទទួលស្គាល់កំហុសខ្លួនឯងតើតែនាងដើរដល់ផ្លូវតលប៉ុណ្ណោះវាគ្មានប្រយោជន៍នោះទេវិលទៅដូចដើមមិនបាន បានន័យថាយ៉ាងម៉េចណែស៊ូជូខ្ញុំប្រញាប់ទៅបញ្យល់មេរៀនប្រឡងកូនប្រុសខ្ញុំឯងជួយតកំផែងស្រុកចិនឲ្យខ្ញុំផងតើបានទេ បាន អរគុណ មិនអីទេ អេស៊ូជូថ្ងៃនេះស្វាមីខ្ញុំសុំចុះធ្វើការលឿនបានយើងណាត់គ្នាថាទៅមើលកុនខ្ញុំសតតែដាំឈើពីដើមទេជួយខ្ញុំបន្តិចទៅតើបានទេ បាន ណែអរគុណ មិនអីទេ ស៊ូជូថ្ងៃនេះស្វាមីខ្ញុំសុំចុះធ្វើការលឿនបានយើងណាត់គ្នាថាទៅមើលកុនខ្ញុំសល់តែដើមឈើពីដើមទេជួយខ្ញុំបន្តិចទៅតើបានដែរទេ តែឯងគ្រាន់តែទៅមើលកុនទេ បើជួយពីអ្នកនឹងបានត្រូវជួយខ្ញុំបានដែរហើយ អញ្ចឹងដាក់សិនទៅ អរគុណអរគុណណាស់ណាស៊ូជឹង បាយបាយ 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 យ៉ាងម៉េចនាងបានគូរូបខ្លួនឯងដែរទេ ខ្ញុំអត់ទំនេរសោះការងារពេញតុកបែបនេះទៅគូពេលណាទេ ខ្ញុំក្តៅហើយណានាងគ្មានពេលបន្តិចពិតមែនណាតែមកតែពីនាងគិតតែជួយអ្នកដទៃនាងចិត្តល្អហួសហេតុពេកហើយខ្ញុំមិនយល់ចិត្តនាងទាស់តែសោះនាងគឺជាមេពួកគេណាមិនក៏ឲ្យកូនចៅខ្លួនឯងដើរខ្សែលើ ទៅយឺតទៀតហើយរហូតហើយឯងនេះ ចាស់អ៊ំឡាន ខ្ញុំសុំបិទភ្លើងក្នុងបន្ទប់ឲ្យរៀបរយមុននឹងចេញទៅអើយមិនក៏នាងធ្វើអីយឺតចាវខ្លាំងម្ល៉េះអ្នកផ្សេងគ្មានឃើញធ្វើអូធីម្នាក់ទេ សុំទោសអ៊ំស្រី នេះឈួតហើយមើលទៅនេះជាស្អីសូម្បីតែតាមេផ្ទះទើបតែមកថ្មីនៅខ្សែលើនាងបានទៀតមិនចម្លែកទេដែលនៅទីណាក៏មានអ្នកធ្វើបាប ហើយតែធ្វើការជាមួយគ្នាពេលខ្ញុំមានក្រុមគ្រួសារពួកគេនឹងជួយខ្ញុំម្ដងហើយ មើលនាងពេលនេះទៅរវល់ជាមួយតការងារអ្នកដតីហើយយកពេលឯណាទៅរកស្វាមីអនាគតបានទៅចង់មានក្រុមគ្រួសារដេកយូរសពទៅនាងអើយទៅផ្ទះទៅដេកយូរសពទៅមនុស្សល្ងងងាប់ ស្អីគេនឹងសុកមកថាឲ្យខ្ញុំ រួចហើយ សួស្តីចែខ្ញុំមកយកស៊ូឈីដែលកំងពីម្សិលមិញឲ្យលុយអស់ហើយ អូកំងទាំងអស់50គូ ថ្ងៃនេះយកឲ្យក្មេងមកតៃញ៉ាំឲ្យវាត្រូវនឹងប៉ុនដែលចិត្តមកដល់ ចាចាំមកផ្លែត ល្អព្រឹកនេះមិនចាំបាច់អស់លុយថ្លៃអាហារ អ្នកណាជាអ្នកទាញឌីសង់ទ័រទម្លាក់អីយ៉ាពិតជាគ្រូលីហើយឈូស៊ីខូចអស់គេធ្វើមិនល្អសោះពីរ៉ាមីតរបស់ខ្ញុំអត់ប៉ិនគ្នាសោះមើលទៅ
របស់ខ្ញុំក៏ដែរបងវល់មិនបាន ហើយមើលកំផែងស្រុកចិនទៅខ្លីកំប៉ិតប៉ិន សួស្តីគ្រប់គ្នា សួស្តីគ្រូលី យកជើងចេញ ណែគ្រូលី ចាអ៊ំ ម្សិលមិញនាងទៅផ្ទះក្រោយគេមែនទី មែនហើយ ណែខ្ញុំដឹងថានាងរវល់ណាស់ខ្ញុំក៏យកស៊ូឈីដាក់ក្នុងទូទឹកកកព្រោះខ្លាចវាខូចតែយប់មិញនាងទាញឌីសង់ទ័រទម្លាក់ទាំងអស់ស៊ូឈីដែលខ្ញុំត្រៀមទុកពេលនេះវាផ្អូមញ៉ាំមិនកើតនោះទេវីវ៉ូហើយគ្មានស៊ូឈីឲ្យក្មេងៗ បែបនេះគឺបនច្បាស់ជាយ៉ាប់ហើយ ណែខ្ញុំគ្មានត្រៀមអីសគួរសោះ សុំទោសគ្រប់គ្នាអញ្ចឹងចេះខ្ញុំទទួលខុសត្រូវចាំទិញថ្មីឲ្យខ្ញុំសុំទោសណែ លុយនាងទិញមិនគ្រប់ទេ ណែគ្រប់ណា គួរតែគ្រប់ អូយ នាងមកធ្វើអី បន្ទប់ទឹកប្រុសហ៎អូយសុំទោស នាងឃើញកថោនោមអត់ អត់ទេ មែនហើយ ហើយលោកមកធ្វើអី មករកនាងនឹង ចង់ធ្វើអី នាងដូចខ្ញុំកាលពីនៅក្មេងបេះបិទ ខ្ញុំមិនដូចលោកទេលើកលែងសក់សេះ មិនមែនរឿងម៉ូតសក់ទេតែរឿងចរិតកាលពីខ្ញុំនៅក្មេងខ្ញុំក៏ពួននៅតែពីក្រោយបងប្រុសខ្ញុំដូចជានាងអញ្ចឹងតាមពិតទៅខ្ញុំក៏សង្ហាដូចបងប្រុសខ្ញុំដែរតែរឿងចរិតវិញខ្ញុំអត់ដូចគាត់ទាល់តែសោះគាត់គិតថាខ្ញុំជាបន្ទុកទើបគាត់ទៅចោលខ្ញុំតែតាំងពីថ្ងៃនឹងមកខ្ញុំមិនព្រមឲ្យអ្នកណាធ្វើបាបខ្ញុំទៀតនោះទេ ខ្ញុំមិនដែលពួននៅក្រៅបងប្រុសខ្ញុំទេ អញ្ចឹងកាន់តែយ៉ាប់នាងបញ្ចេញភាពទន់ជ្រាយឲ្យគ្រប់គ្នាឃើញបន្ទុកក៏មកកលើនាងតែម្នាក់ហើយអ្នកដតីធ្វើបាបនាងក៏ព្រោះតែនាងមិនចេះតដៃនឹងគេថ្នាក់កូនចៅនាងក៏នៅតែហ៊ានជាមួយនាង ហើយយ៉ាងម៉េចទៅ វាយ៉ាប់នឹងណាស់មើលយាយមេផ្ទះជាគំរូចោះគេទៅទៅទិញស៊ូឈីមកពីព្រឹកវាខុសស្អី មិនក៏គេកុហកខ្ញុំ ព្រោះនាងវាស្លូតពេកនឹងណា នេះហួសហេតុពេកហើយណា បែបនេះទុក ខ្ញុំ បានទេ មិនអភ័យទោសឲ្យគេ មិន ទេ ព្រមជាដាច់ខាត យកស៊ូឈីគេទៅលា ល្អណាស់ គ្រប់គ្នាត្រូវញ៉ាំស៊ូ តែមិន ឈី បានញ៉ាំ ខ្ញុំមិនបាន តែ ញ៉ាំ មិនបានញ៉ាំ មិនឲ្យបានញ៉ាំ ហ៊ានចិត្តទុនណាស់ បាន អើយមើលទៅខ្ញុំត្រូវបង្រៀននាងឲ្យដើរទាន់គេខ្លះឲ្យមើលទៅ អ៊ំ យ៉ាងម៉េច ពេលនេះខ្ញុំនឹងក្មេងៗក្នុងថ្នាក់ឈឺពោះណាស់ព្រោះញ៉ាំស៊ូឈីអ៊ំពិតជាមានអីហើយ ច្បាស់ហើយយាយ ច្បាស់ហើយ ខ្ញុំទៅតែឲ្យក្មេងៗញ៉ាំទេណា អើយសំណាងដែលខ្ញុំនៅ ខ្ញុំក៏អញ្ចឹងដែរ ខ្ញុំថាអ៊ំប្រាប់មកថាប្រើអីធ្វើខ្លះស្រួលខ្ញុំប្រាប់នាយកនឹងឪពុកម្ដាយក្មេងៗហើយទៅប្តឹងក្រសួងសិក្សា ហើយបន្តិចទៀតប៉ូលីសនឹងមកដល់ភ្លាម អេកុំប្តឹងប៉ូលីសកុំប្តឹងប៉ូលីសតាមពិតខ្ញុំទៅតែទិញពីហាងនំពីព្រឹកមិញនេះទេតែគ្រូលីទាញឌីសង់ទ័រទម្លាក់អស់ស៊ូឈីខ្ញុំទុកក្នុងទូទឹកកកក៏ខូចអស់ទើបខ្ញុំប្រឌិតរឿងកុហកសងគ្រូលីវិញដែលធ្វើឲ្យស៊ូឈីខ្ញុំខូចខ្ញុំយកស៊ូឈីទម្លាក់ទុកនៅក្នុងបន្ទប់ដាក់អីវ៉ាន់ទើបអ្នកក្នុងសាលាអត់ឃើញនេះប្រហែលជាខ្ញុំទុកវាយូរពេកទើបបានវាផ្អូមទៅ អ៊ំសារភាពខ្លួនឯងហើយ ហេតាមពិតទៅនាងគ្មានឈឺពោះស្អីទេមែនដែរទេ ខ្ញុំដឹងអ្នកណានិយាយកុហកអ្នកណានិយាយការពិតកុំចង់កុហកខ្ញុំដឹងតាំងពីធ្វើការជាមួយគ្នាម្លេះតែដែលកន្លងមកខ្ញុំគឺមិនចង់មានបញ្ហាគ្រាន់តែខ្ញុំមិននិយាយមិនមែនថាខ្ញុំមិនដឹងតែបន្ទប់នយោបាយជាមួយខ្ញុំអ្នកធ្វើខុសត្រូវ ខ្ញុំ ទទួល មក ទោស ទៅមក អើយ កុំ មក ណា មក ឲ្យអាកាខ្ញុំម្ដងទៅខ្ញុំលែងហ៊ានហើ អ យ ត់ភ្លេចទៅរបាយការណ៍ដែលជួយឲ្យធ្វើខ្ញុំធ្វើខ្លួនឯងក៏បានដែរ ខ្ញុំក៏ដែរ នៅទីបំផុតនាងក៏មានពេលគូរូប អស់ព្រលឹងអាលេង មិនគួរខ្លាចណាស់តែមើលទៅនាងនៅពេលនេះទៅ ចប់រឿងហើយអរគុណដែលបង្រៀនខ្ញុំ នឹងត្រូវតែអញ្ចឹងហើយបន្តិចទៀតណាស់ដូចជាសេះដែលស្លូតតែជាសេះដែលខ្លាំង មែនណាតាមពិតខ្ញុំភ័យឡើងញ័រជើងសំណាងឲ្យគ្មានអ្នកណាឃើញ នាងត្រូវចាំឲ្យច្បាស់ណាស់កុំឲ្យអ្នកណាធ្វើបាបនាងបានឲ្យសោះនាងត្រូវធ្វើខ្លួនឯងឲ្យរឹងមាំទោះជានាងជួយធ្វើអ្វីពួកគេមិនខ្វល់ទេពួកគេគ្រាន់តែចង់ខ្សែលើគ្មានគោរពនាងសូម្បីតែបន្តិច ត្រូវរឹងមាំ ត្រូវរឹងមាំណាស់
បើអញ្ចឹងខ្ញុំលែងរំខានទៀតហើយបាយ បាយបាយ ស្រីស្អាតខ្ញុំថាឆ្កែនាងមាំមុនដូចជាខ្ញុំណាហ៊ុយ ប្រដាតែទៀត តិចវិញគួរឲ្យស្រឡាញ់ កុំកាន់វាកុំវាយមុខវាតិចលើវាខំ អើយកុំលេងបែបនេះអីកូនតិចវាខំទៅគិតយ៉ាងម៉េចមកឯក្បាលថ្នមថ្នមកុំលេងវាខ្លាំងខ្លាំងយ៉ាងម៉េចក្មេងល្អឃើញទេវាចូលចិត្តកូនហើយឃើញទេសំទោសំណាងវាត្រូវបង្ហាត់មកបានល្អទើបវាមិនកាចដាក់ក្មេងសោះ វាហាត់ត្រៀមជាសំណក់របស់ប៉ូលីស អញ្ចឹងល្អហើយខ្ញុំថាវាពិតជាបានធ្វើ ក្មេងល្អថ្ងៃនេះក្មេងល្អណាស់ហើយចូលភេទយូបានដូច្នេះនឹងបានស៊ីមន់ស្ងោ បងស្រីមិនធ្វើមុខបែបហ្នឹង អញគឺមិនហៅថាបងដល់ទៅ10ឆ្នាំហើយណាពេលលឺខ្ញុំថាពិតជាមានរឿង ហើយដែលបងនិយាយវាពិតមែនពេលនេះខ្ញុំកំពុងលេងជាមួយនឹងអាហ្វិនហើយនិយាយគ្នាថាថ្ងៃឈប់ខាងមុខនឹងនាំគ្នាទៅលេងតូក្យូថ្ងៃនេះខ្ញុំទៅដូរលុយយេនមកត្រៀមទុកហើយគេនិយាយថាម៉េចបងដឹងទេ ឆាប់បើត្រូវវិទ្យុនុយក្លេអ៊ែរ ទៅកន្លែងផ្សេងតើ តែខ្ញុំបារម្ភពីកូនរបស់យើង អូនប្រកាសហើយមែនទេ ខ្ញុំប្រកាសជាច្បាស់ហើយ នេះអូនឈួតហើយមែនទេយើងនៅមានអីច្រើនទៀតដែលត្រូវធ្វើណាអូនបែរជាបណ្ដោយខ្លួនឯងមានផ្ទៃពោះនិយាយគ្នាហើយថាក្រែងពួកយើងនិយាយគ្នាហើយថាឆ្នាំដំបងមិនទាន់យកកូនទេមែនដែរទេ បើខ្ញុំអត់ការធ្វើហើយធុញថាប់ហើយឃើញបងនិយាយថាកូនអាស៊ីនគួរឲ្យស្រឡាញ់ ដែលបងនិយាយថាក្មេងនឹងគួរឲ្យស្រឡាញ់វាជាកូនគេនោះទេបើយើងមានកូនត្រូវលំបាកគ្រប់យ៉ាងអូនដឹងទេថាបងត្រូវចំណាយលុយប៉ុណ្ណាអូនដឹងដែរអត់ហ៎ ឬបងមិនចង់ទទួលខុសត្រូវខ្ញុំហើយនឹងកូនឆាប់ឆ្លើយមកអើយខ្ញុំមិនដឹងអីទាំងអស់ពេលដែលខ្ញុំទៅដល់បន្ទប់បងដឹងទេរបស់របររបស់ខ្ញុំត្រូវរាយប៉ាយពេញតែបន្ទប់ទាំងអស់ហ្នឹងលីស៊ូហ្វិននេះឈួតហើយមែនទេ កុំមកនិយាយ ណែឃើញទេគេទម្លាក់លើស្បែកជើងខ្ញុំបែបនេះខ្ញុំថាត្រូវលែងគ្នាហើយមែនទេ ហើយឯងមករកខ្ញុំដើម្បីអ្វីទៅ អញ្ចឹងបងមិនចង់ឲ្យពួកយើងដូចពីមុនទេមែនដែរទេ ចង់ត្រូវគ្នាអញ្ចឹងហ៎ គឺប្រហែលហ្នឹងពេលនេះខ្ញុំមិនដឹងថាទៅនៅឯណានោះទេបើបងមិនព្រមឲ្យខ្ញុំនៅជាមួយខ្ញុំក៏ភ្លេចរឿងរ៉ាវផ្សេងកាលពីអតីតកាលដែលបងមិនរវល់ដាក់ខ្ញុំហើយបងទុកខ្ញុំចោលតែម្នាក់ឯងនោះអីខ្ញុំអត់ទោសឲ្យបង អញ្ចឹងក៏បានប្រាដាដេកបន្ទប់លើកដំបូងបន្ទប់មើលសភៅនៅទំនេរ ណែមិនចាំបាច់ថែទាំខ្ញុំល្អណាស់ក៏បានដែរខ្ញុំចូលចិត្តឲ្យបងរអ៊ូដាក់ខ្ញុំដូចធ្វើរាល់លើកពេលដែលពួកយើងជួបមុខគ្នានោះអី ដំបងខ្ញុំគឺជាពេទ្យសត្វខ្ញុំមិនពូកែរឿងចូលចំណោមមនុស្សទី2ខ្ញុំមិនរវល់រឿងផ្ទាល់ខ្លួនរបស់ឯងកាន់តែរឿងឯងនិងភរិយាឯង
ព្រោះតាមពិតទៅខ្ញុំសឹងមិនស្គាល់គេផងហើយខ្ញុំមិនចាំបាច់ត្រូវស្គាល់ដែរទី3ពេលឯងធំហើយឯងចេះចងឯងត្រូវរៀនស្រែកដោយខ្លួនឯងណាទី4ខ្ញុំត្រូវញ៉ាំបាយល្ងាចនាងក៏រអ៊ូឬក៏គាត់បដៅខ្ញុំទៅហើយស្រីពិបាកស្មានចិត្តដល់ហើយអូយ ត្រូវចិត្តរឹងត្រូវចិត្តសឿងទើបហ៊ានមកកើតអាចកាបើសិនជាមកហើយព្រមអត់ងងុយមកលៀងត្រង់ទាំងព្រឹកទៀត អូហូសានណាមកទាំងព្រឹកតែម្ដងហើយ ខ្ញុំថាគេលួចយកនំមកយកចិត្តរកគីឲ្យវាចូលចិត្តគេហើយ ណែខ្ញុំមិនចាំដូចជាពួកឯងទេណាបើចង់តាមឲ្យទាន់ត្រូវព្យាយាមជាងពួកឯងទ្វេដងទៀត ណែមានបានដេកអត់នឹង ខ្ញុំដេកបានតែ4ម៉ោងទេយកមិញខ្ញុំដេកនៅទីនេះឯងយល់ដែរទេថាលំបាកប៉ុណ្ណា ប្រហែលលោកឈ្នះខ្ញុំហើយដឹង គ្រាន់តែចង់ឈ្នះខ្លួនឯងអូសួស្ដី សួស្ដី ខ្ញុំមកប្រាប់លោកថាពេលនេះខ្ញុំរើសដៃគូឲ្យពួកលោកហើយណាគ្រប់គ្នាចង់បានរកគីវាមិនចម្លែកនោះទេវាជាសំណក់ដែលឆ្លាតបំផុតអាចធ្វើការបានប៉ុន្តែវាមានកន្លែងខូចឬក៏វាចូលចិត្តមើលងាយអ្នកដែលធ្វើដៃមិនដល់អ្វីនឹងអាសានចាត់ទុកថាសមរម្យតែខ្ញុំសម្រេចចិត្តប្រគល់រកគីទៅឲ្យសានគួង ចា៎អរគុណ ហើយមេថ្វីបើវាមេអៀនមិនសូវហ៊ានសម្រុកចូលតែវាឆ្លាតខ្លាំងណាស់ទើបខ្ញុំឲ្យវាជាដៃគូរបស់ជាតិវ័យ ហ៎ លោកជាមនុស្សរុះរាយស្រីស្រឡាញ់លោកណាស់នៅជាមួយវាល្អហើយឆ្កែញីចូលចិត្តលោក បាទអរគុណ លោកនេះហើយខ្ញុំ លោកគឺនៅយឺតជាងគេបំផុតទើបខ្ញុំសូមមើលលោកបន្តិចទៀតសិនចាំសម្រាប់ចិត្តតាមក្រោយ បានទេខ្ញុំនៅខំជានេះដើម្បីដេញតាមបញ្ជាន់កុំប្រហែលសោះប្រយ័ត្នឆ្កែខ្លួនឯងខានគូតទៅ ប្រយ័ត្នសម្ដីបន្តិចទៅតែជាបែបនេះជាមើលរួមការងារអីកើត មានព័ត៌មាន MM អីខ្លះទៅខ្ញុំមើលបន្តិចមើល ហើយដល់មែនហើយហើយមានឃ្លីបមួយកំពុងតែល្បីណាស់ទាស់គ្នានៅក្នុងក្រុមគ្រួសារ ខ្ញុំក៏មានបែបហ្នឹងនៅផ្ទះមាន3នាក់ តែខ្ញុំជាស្រីក្នុងឃ្លីមមុខជាយ៉ាប់ជាងអ្នកផ្ទះលោកឆ្ងាយ រហូតហើយណាមិនក៏ចូលចិត្តប្រជែងជាមួយនឹងខ្ញុំ ពេលនេះខ្ញុំនឹងឲ្យថាឲ្យបានច្បាស់ចង់ឲ្យពូជើងបែកគ្នា ឬបងមិនទទួលខុសត្រូវខ្ញុំមិនកូនហាឆាប់ថ្លែងមក ហើយបានខ្ញុំឈ្មោះនឹងលើ ខ្ញុំមិនដឹងអីទាំងអស់ ថ្លែងមក ទេ2នាក់ព្រមគ្នាហើយអូផុតពីភ្នែកបានសោះស្អីហ្នឹងឃើញទេម៉ាក់មានកូនស្រី3នាក់វិយ៉ាប់វិញខ្ញុំចង់ផ្ទុះក្បាលហើយនេះលើកនេះមិនព្រមទេណាសុជូ បងថង កាក្រេឌីតហើយអ្នកណាគេឲ្យទៅប្រាស់ប្រមាណសារហើយថាកុំជឿពេកថ្លៃបោះពុំ$80ចង់ធ្វើស្អីទៀតទៅ5យ៉ាងម៉េច បោះពុំសិភើ ទៀតហើយខ្ញុំចង់ឲ្យឯងឈប់គិតចង់ធ្វើជាអ្នកនិពន្ធអីទៀតទេតែឯងកក់លុយមុន$80ឯងដឹងទេការប្រាក់វាថ្លៃប៉ុណ្ណាទៅ ស្ដាប់ខ្ញុំណាអ្នកនាងស៊ូជូទោះជានាងដួល10ដងលើកទី20ប្រហែលជាសម្រេចឬក៏សម្រេចលើកទី100កុំឲ្យអ្នកណាមើលងាយយើងឲ្យសោះទោះជាអ្នកនឹងជាបងប្រុសយើងក៏ដោយស្ដាប់បានដែរទៀតហ៎ បើបងមិនរឹបអស់លុយខ្ញុំអស់ខ្ញុំមកជាមិនបាច់ប្រើកាតខ្ញុំធំប៉ុណ្ណឹងហើយកុំធ្វើដូចខ្ញុំក្មេងបន្តិចបានទេ នេះឯងមិនស្ដាប់ខ្ញុំពួកឯងទាំង3នាក់នេះវាអ្នកមិនស្ដាប់អីអ្នកអើយមិនស្ដាប់ឲ្យកាតក្រេឌីតមកខ្ញុំភ្លាមបើប្រើពិតជាអស់ផ្ទះហើយស្អែកខ្ញុំទៅស្នាក់ការព្រាមហើយយកលុយវិញចង់ទៅណាណែបើទ្វាភ្លាមលេសុជូបើទ្វាភ្លាមណែឯងក៏ម្នាក់ដែរធ្វើអីឲ្យអាលៀនខឹងម្លឹងហ៎មិនព្រមលើកទូរស័ព្ទខ្ញុំណែមិនក៏សុកកាណែសុកលែងគ្នាឈួតទេឈួតហើយនាងធ្វើស្អីហ្នឹង
ខ្ញុំមកយកខ្នើយអាឆុងគេដេកមិនកើត ណែនាងប្រាប់គេថាឲ្យឈប់ធ្វើសង្គ្រាមសរសៃប្រសាទបែបនេះទៅបើនៅតែមិនឈប់ទេពួកគេលែងគ្នាមែនតើហើយនៅមានអារម្មណ៍ទៅទិញអីវ៉ាន់ទៀតអីចង់មានកូនមែនទេបើចង់មានគិតឲ្យបានច្រើនបន្តិចទៅមុនមានកូនគិតសិនបានទេ នាងមកក៏ល្អហើយផ្ដាំប្រាប់ប្អូននាងផងបើចង់ទៅតូក្យូណាអញ្ចឹងទៅខ្លួនឯងទៅខ្ញុំក៏ទៅប៉ារីសដែរ មិនបាច់ទៅទេខ្ញុំមិនឲ្យទៅខ្ញុំជាអ្នកបង្កើន credit ឲ្យនាងណាគ្មានធ្វើការក៏ប៉ុន្តែចង់មានកូនលើកនេះជីឆុងគេត្រូវហើយណាក៏ដឹងខ្លួនថាគេមានកូនមិនទាន់បាន គេមិនខុសទេបងនឹងឯងខុសបងតាមចិត្តគេរហូតបានជាគេមិនចេះកិនបើបងធ្វើដាក់ខ្ញុំមកជាតាមតែចិត្តជាងនាងទៅទៀត មិនបាច់បដៅខ្ញុំនោះទេខ្ញុំប្រាប់នាងហើយคลิปឯងនឹងអាលៀនគឺពេញអ៊ីនធឺណិតឯងថាគេមិនជឿហើយឯងធ្វើឲ្យគេជឿឯងទេគ្មានផ្លូវដូចដើមវិញទេអាលៀនគឺជាមនុស្សល្អសំណាងប៉ុណ្ណាដែលឯងបានផ្សាយគប់គេនោះគេព្រមឈប់ធ្វើការដើម្បីឯងណាឯងយល់ទេ បងនិយាយហួសហេតុពេកហើយបងគិតតែពីថាតែមិនដែលស្ដាប់ខ្ញុំម្ដងទេបងកាន់ជើងមិត្តភ័ក្តិតែបងអត់កាន់ជើងប្អូនស្អីប្អូនបងខុសតែទាំងអស់ហ្នឹង ឯងក៏ម្នាក់ដែរនាងមុនគេដែលបោកទ្វារដាក់ខ្ញុំឯងហ៊ានធ្វើដាក់បងខ្លួនឯងមិនក៏ល្ងងម្លឹងត្រូវឲ្យគេបោកប្រមាណដងទៀតទៅទើបចាំហ៎ឲ្យគេបោកប្រមាណដងទៀត បង ទៅ ស៊ូជួមិនល្ងងដូចជាបងថានោះទេមកពីបងស្ដីឲ្យគាត់តាំងពីក្មេងបានជាគាត់មិនហ៊ានតដៃជាមួយអ្នកណានឹងឯងដឹងទេ ដោះពេលនេះបងស្រីខ្ញុំទាំង3នាក់រួមដៃគ្នាមកបដៅខ្ញុំហិញតើ ព្រោះបងមិនដែលស្ដាប់អីម្ដងបងមិនដែលឲ្យពួកយើងបាននិយាយនោះទេ បងចូលបន្ទប់យើងរហូតយើងធំហើយមិនមែនក្មេងទេណាយើងមិនមែនចោល រឿងរបស់ខ្ញុំនឹងអាលៀនក៏គ្មានពាក់ព័ន្ធអីនឹងបងទោះជាខ្ញុំធ្វើអីខុសក៏បងគ្មានសិទ្ធិមកបដៅខ្ញុំ អរគុណសម្រាប់ឆុង ក្នុងទូគ្រាន់តែបៀមកកំប៉ុងនឹងក៏គ្មានផងបាត់ទ្វារដាក់គេខ្ញុំក៏ចេះធ្វើដែរ អរមកខ្ញុំកុំខ្លាចខ្ញុំមិនបាយក្បាលនេះទេខ្ញុំគ្រាន់តែជួយនាងក្នុងឋានៈជាប៉ូលីសតែប៉ុណ្្នឹងឯង អរគុណ ធម្មតាពួកនាងមិនធ្វើបែបនេះទេតាមពិតទៅពួកនាងគោរពខ្ញុំថ្ងៃនេះមិនដឹងថាញ៉ាំអីខុសទេ លោកនៅខ្មាស់រឿងដែលកាត់ឡើងតើមែនទេទើបលោកមានអារម្មណ៍ថាលោកត្រូវបកស្រាយច្រើនក្រុមគ្រួសារក៏ជួបបញ្ហាដូចជាពួកលោកដែរខ្ញុំចម្លែកទៅវិញទេមើលទៅពួកលោកស្រឡាញ់គ្នាណា នាងកំពុងទៅលងលោមខ្ញុំឬមួយក៏ជន់ខ្ញុំថែមទៀត ខ្ញុំនិយាយរឿងនេះដើម្បីអ្វីទៅវាមិនសំខាន់នោះទេប្រធានបទគឺលោកមានអារម្មណ៍យ៉ាងម៉េចទៅវិញទេ ខ្ញុំដឹងថានាងជាមនុស្សឆ្លាតតែនាងជួយនិយាយអីឲ្យខ្ញុំស្រួលយល់បានទេនាងនិងអាឆុងគឺនិយាយគ្នាហើយនឹងខ្ញុំដឹងថារឿងនេះបងស្រីខ្ញុំមិនត្រូវតែរឿងដែលកើតឡើងទៅហើយបដ ாய் បែបនេះមិនបានទេយល់ដែរទេធ្វើអញ្ចឹងគឺវាខុសណា តាមពិតទៅខ្ញុំគ្មាននិយាយជាមួយគេរឿងនេះទេ នាងចិត្តខ្មៅមែនតើនាងមិនបានបារម្ភពីបងខ្លួនឯងទេ ខ្ញុំចិត្តខ្មៅហួសពេកឬក៏លោកចេះដឹងហួសពេកបើស្ដាប់តាមដែលប្អូនលោកនិយាយនោះខ្ញុំថាដូចជាអាក្រោយជាង
នាងជាពេទ្យសត្វមិនមែនពេទ្យចិត្តវិទ្យាអីទេណា ខ្ញុំគ្រាន់តែមានហេតុផលលោកផ្ទុះអារម្មណ៍ពេលដែលប្អូនស្រីកំពុងតែអស់សង្ឃឹមដូចជាយកអំបិលចាក់លើមុខរបួសបើលោកប្រើវិធីដែលខុសដោះស្រាយបញ្ហានោះបញ្ហាក៏កាន់តែធំឡើង ធ្វើដូចនាងមិនខ្វល់ថាប្អូនវាយ៉ាងម៉េចចឹង អញ្ចឹងខ្ញុំនិយាយបែបនេះចុះឆ្កែពីរក្បាលកំពុងតែខំគ្នាបើខំពវាទុកក្នុងត្រង់ជាមួយគ្នានោះចុងក្រោយក៏ខំគ្នាស្លាប់និយាយបែបនេះអាចយល់ទេ ទី1វិធីដែលនាងថាអាចប្រើបានជាមួយអ្នកផ្សេងតែបងប្រុសរបស់នាងមិនដូចគេទេបាននាងព្រមឲ្យគេគេចពីបញ្ហាប្រកាសណាគេនឹងគេចមួយជីវិតទី2បាននាងយកគេនៅជាមួយគឺព្រោះតែមានអារម្មណ៍ជាពាក់គេប៉ុន្តែមិនជួយបដៅគេទេព្រោះនាងមិនចង់ឲ្យសម្ព័ន្ធភាពដាបឡើងនឹងមិនមែនក្រុមគ្រួសារទេបើក្រុមគ្រួសារណាគួរជួយដាស់តឿនគ្នាតលពេលខ្លះត្រូវនិយាយត្រង់កុំបណ្ដោយឲ្យនរណាធ្វើខុសដដែលទៀតនាងយល់ទេ លោកកំពុងតែយកហេតុមករួមជាមួយនឹងផលដោយដែលស៊ូជីវនិយាយលោកចូលតែរវល់គ្រប់រឿងទោះជាមិនមែនរឿងរបស់ខ្លួនឯងក៏ដោយដូច្នេះអាហ្វីននិងអាឆុងតែពឹងតែលើលោក បានដូចថាយ៉ាងម៉េចទៅទម្លាក់កំហុសឲ្យខ្ញុំ លោកផ្ដាំថាឲ្យខ្ញុំមុនធ្វើអីយ៉ាងម៉េចក៏ដោយគ្រប់គ្នាមានវិធីដោះស្រាយបញ្ហារបស់ខ្លួនឯងចំពោះខ្ញុំរើយកមិនចូលតែរវល់នឹងរឿងរបស់ពួកគេ ស្ដាប់ទៅក៏ជាវិធីមួយល្អដែរបើអញ្ចឹងខ្ញុំមិនគួររវល់អីនឹងរឿងរបស់នាងទេតាមស្រួលចុះលាថ្ងៃក្រោយជួបគ្នា កាហ្វេតកកកៅអបត់មានតុកទំនេរទេអស់អញ្ជើញខាងក្នុងទៅអូខេឯងទៅនៅខាងក្រៅណាបោះប្រាដឺអង្គុយអូស្រួលបដៅតើបងខ្ញុំបង្ហាត់ឯងបានល្អពិតមែនល្អខ្លាំងណាស់អាក្មេងល្អចាំនៅនឹងណាសិចអេតែថែមបាយនិងថែមតកកអបត់ ទៅខ្ញុំនេះល្អតែលុយយាយថោកក្តីសម័យនឹងដើរចូលហាង ពិតមែនបងធំ មានរឿងបលឹងមិនចង់ដើរលេងទៀតទេ ខ្ញុំគ្រាន់តែចង់រំសាយ stress តែបន្តិចតែប៉ុណ្ណោះទេ វាត្រូវពេលអត់បំភ្លេចវិញទៅឯងគ្មានលុយគ្រប់ទេឯងឲ្យប្អូនខ្ញុំទៅពន្លូតអញ្ចឹងហី ខ្ញុំអត់បាននិយាយទេ តែឯងគិតមែនទេ ខ្ញុំសុំពេលគិតសិនបានទេហុយអូយដាក់ប្រាដឺអង្គុយ យ៉ាងម៉េចហើយ ព្រោះអាឆ្កែនឹងវាលូតមកដាក់ខ្ញុំចង់ខំខ្ញុំភ័យទាត់តែកពុបតែកុំចង់ទៅណាខ្ញុំនឹងទេប្តឹងប៉ូលីសឲ្យពេទ្យចាក់ស្នាមឲ្យវាអាចជាម្ចាស់ឆ្កែមែនទេ ខ្ញុំជាប៉ូលីសអាកំឡោះរឿងតើវាយ៉ាងម៉េចទៅ គេនិយាយគឺជាការពិតទាំងអស់ហ្នឹង មានរឿងបន្តិចបន្តួចតាមនរណាក៏បាន អង្គុយចុះការងារចូលឲ្យដឹងទេ ពេលនេះខាង DPU សុំផ្អាករឿង Brother សិន ប៉ុន្តែដំបូងវានៅស្ងៀមគ្មានបញ្ហាអ្វីទាំងអស់ មកពីឯងហ្នឹងមើលវាមិនបានល្អប្រយ័ត្នបងស្រីឯងទាត់ចោលណា បងកុំជឿគាត់ឲ្យសោះណា Brother រករឿងឲ្យពួកយើងខ្ញុំសម្ដៅលើបងធំមិនមែនវាទេគាត់មករំខានខ្ញុំពេលនៅក្នុងហាងគាត់តែគម្រាមខ្ញុំឲ្យខ្ញុំទៅនៅជាមួយប្អូនស្រីគាត់មកពីគាត់នឹងឯងមិនអញ្ចឹងទេវាគ្មានរឿងបែបនេះនោះទេ កុំខ្លាចខ្ញុំបន្តឯងអីខ្ញុំគឺជាអ្នកឲ្យឯងជួយមើល Brother ឲ្យខ្ញុំនេះឯងខុស
មិនក៏មិនជេរ មិនដឹងខ្លួនទៀត ហើយបងគិតទៅណា ខ្ញុំមិនជឿទេថាវាបានខំមនុស្សខ្ញុំជឿថាវាបរិសុទ្ធខ្ញុំតែរកការពិតដើម្បីជួយវា ជឿជាក់ពេកទៅដឹងឆ្កែយ៉ាងម៉េចក៏ជាឆ្កែវាធ្លាប់ខំខ្ញុំនាងក៏ដឹងដែរថា ពេលខ្ញុំនាំវាទៅដើរមានក្មេងទៅចាប់តិចវាលេងវាមិនទាំងគ្រូផង ហាពិតមែនហើយតាមដែលខ្ញុំឃើញពីពិធីបង្ហាត់វាកាលពីលើកមុនបងធំជាម្នាក់ដែលចូលមកហើយត្រូវវាព្រុសដាក់ខ្ញុំហើយម្យ៉ាងវិញទៀតពេលនេះវានៅផ្ទះបងស្រីរបស់ខ្ញុំហើយបានបងស្រីខ្ញុំជាអ្នកបង្ហាត់វាដោយផ្ទាល់ថែមទៀតអញ្ចឹងហើយខ្ញុំគិតថាវាពិតជាល្អប្រសើរខ្លាំងណាស់ហើយខ្ញុំគិតទៀតថាវាពិតជាបរិសុទ្ធពិតមែនបរិសុទ្ធ ឯងអត់បានធ្វើពិតមែនណា